ขอบคุณขอบคุณขอบคุณบ่งสมขอบคุณบ่งสปอนเนี่ยสำหรับดูเออขนมนี่ก็สมกรุบอดอมแกมเจการในอดอมคุณภาษาขมายจุดขมายตรงดอกจีดสมจะเรียบทางจอมอนี่มีสนูปีจังสู้ไออดอมจากคนแท้สมสู้ตีมวยสันขนมสำนวนนี่จีดสมมันเจ้าทางบาร์สันจีไออดอมยุลฮาสำนวนนี่เป็นเจ้าตรงเดาหนังยุทธไปที่ได้มันอาจุมเรียบจีสาชนะบ้านอันนั้นหรือการสำรับรบอนไออดอมคนได้บอกกระทำมันปัญหาเต้นั่งสมัยรอมสายบงพลิงมาจอกมาสมนูที่มุ้ยจังสวดหาตายยุทธศาสตร์แบบนาคลาแบบไอ้ดอมอาเกียบมันเจียกาในดอมกบฟักซาขมายจีขมายรอมดอกจีดยกหมอกปราประขนองกาดอกรอดทวิมาไปจบบอนเจงเปี่ยมนายหายรีบจอมสังกุมขมายหนึ่งปฏิจีตังมูลเตวจีระบอบซาชนะรอดดังเมียนพนังไอ้ดอมสมจีอะไรนี่ขย่มเจียบโอนระบอบเตรียมจะบ้องคืนบรรลุดวงตาตึ๊ดนงดวงไปจันมนพระองค์ตามกับปิดพระองค์ตัวสู้บ้องวิ่งปนตายดำใบยังสมาได้นางปิดประกอบดำกาสามปีขมายแต่มุ่ยดำใบกาปีปนนาเพียบตึกใดระบายเยิ้งหนึ่งกาปีตะเงียนเจียดขมายบายเยิ้งพระองค์ยกอากาศนี้ดำใบชลายในสำนู่ตัวตามสำนู่บ้องตามกับปิดขมาเยื่อตรงอ้อได้เยื่อบานจันบอเกจีจันชนะมหายได้ดอยซาเนตดักน้อมบ่มเวบ่มพ้นเอาขนมอารมณ์สมาได้บอกขมาเยื่อเชื่อมจัดตึกมิจฉาได้หายตันตึมนั่งตัวติดเนตดักน้อมบกสลบจมูกสั่นมันได้ต้นบานปนดอลออกกะอ่อยขมาเยื่ออ่อยบานมีนจมแนดังหายยกจมแนดังตะปราตันสมบัยสายเสนุกกันเอาบำบังบำบัดเนจจะดังเตียงประมาณคือบ้านยกตัวสำหรับเจ้าเอาเตียห่อโดยเจียบลบปริจิจาเนปราเอียกัสละหนึ่งละบ่าได้บ้านคืนอยู่ขนองจนนนุได้เคยเนจจะดังได้ตันตึมนั่นนั่งเตียสมบัยแต่นกขนองสายประวังสนักเปรียตรงซีสวัสดิ์ยุทธวงศ์ก็ดักนำสำหรับได้ขนมเป็นโอดาซาเริงขมายืงจันบอกี้หนังเมียนมาให้จิตตาเตียงมูลดำใบเรื่องปัญหาทมคือเรื่องให้จิตตาดำใบอำนาจจังขนมเป็นนี่ขยมยอกกานี่ดำใบชลายจุนบองนะนกขนมสำนัวดำบองบานสูนี่บาสำนัวดำบองบานสูท่าตายยุทธศาสแบบนาคลาหายนังขย่มมีนก็เอาทำมีนยนาการามุ่ยดำใบนังกาดอสไรประประดำใบปดูรมลมนังรมดอกมีตะพุ่มยืนไปบานเชนปีกรมใบซ้ายนังพลับปดูโจนังระบบเสถียรนะบังสู้ขย่มเจ้าวะนะบ่าบ่าเป็ดนะยืนมีนมหิจตาเป็ดประกอบเหมือนคนเมียมันสกาเด้ยืนมีนมหิจตาเป็ดประกอบหายหนึ่งสักก็ได้สำไรพอยังเปิดประกาศยังพลัดโดระบอบเสถียรนั้นโดยยังยกตัวซอกฤทธิ์เจ้ากูลคือสติสัญญาไงแบบไปใบตัวละไงสติสัญญาไงแบบไปใบตัวละนี่คือจะซอกฤทธิ์มุ่ยท่อมยันที่บ่มพอดยังมันอายนาพอดูลมบานในปริบทิพย์โดยนกน้องงามมันยังมันเล่นกันมันยังมันนวาสันตอนที่มันนั่นโดนบ้านนะบอกจังสติสัญญานี่ตุ่มใบจะรอดทาไปบ้านนะหรือก็องน้าเนี่ยน้ากระดอยเด็บบานประกาศถ้าสติสัญญากงตราไทยไปใบตัวลานี่ได้ออกเมียนสปอลเพียบนึกคือสักได้ก็หอบบอกประจังสมัครบ้าพวกมันเมียนเนี่ยน้ามุ้ยรถท้ายเปียบบ้านน้ามุ้ยดำใบรมลีนกน้องสติสัญญาทางบ้านที่เลิกเล่นแต่ไม่จะหัดเลยใครเตียงประใบสำหรับประเทศนี่ดำใบตัวสกุลนะดังนกน้องสติสัญญาหยุดกูเจียงดำใบยังสมาดายจุนบองไอบานชิบานล้วให้นังทะกะไรต่างอ้อนังพิจิบรถขมายต่างอ้อตูเตียงสกอโลกบานดังถ้าเยื่องอดำกระซ่าขมายจุยขมายยื่งบานสำราชในยกลัดตะเพียบเดกรมเยื่งได้ยื่งมีนองกาจัดตั้งกรมใบโรมเหน็บกร้อยยื่งมีนองกาจัดตั้งอะไรแบบทบได้ยื่งดำกอลในขนมอ่า
ការចំណាយផែនការចំណាយនឹងដើម្បីរៀបចំបានរៀបចំមានដើម្បីបានរៀបចំមានដើម្បីបានរៀបចំក្រុមគណៈមេធាវីទាំង 8ប្រទេសទី 1គឺមេធាវីប្រចាំប្រទេសអាមេរិកទី 2គឺប្រទេសអង់គ្លេសទី 3ប្រទេសបារាំងបាទជនជាតិជូសជនជាតិអ៊ីស្រាអែលហើយនឹងបារាំងទី 3អឺសំទោសទី 1អង់អាមេរិកទី 2អង់គ្លេសទី 3បារាំង ទី 4អូស្ត្រាលីទី 5អឺឥណ្ឌូនេស៊ីទី 6ប្រទេសចិនទី 7ប្រទេសស្វីសទី 8គឺប្រទេសអឺហូឡង់បាទប្រទេសនេធឡង់សប្តាហ៍នេះហើយនឹងទី 9គឺក្រុមយើងនឹងតាមដងដោយសារយើងរៀបចំក្រុមមេធាវីនឹងដើម្បីរៀបចំសោជ្រាវក្នុងប្រវត្តិសាស្ត្រដំបងបង្អស់ក្នុងប្រវត្តិសាស្ត្រខ្មែរ បន្ទាប់ពីឆ្នាំ1461ដែលសម្ដេចព្រះនរោត្តមសីហនុដែលបានគប់គិតជាមួយជននឹងយួននៅក្នុងពេលនោះដើម្បីបានឡើងជាស្ដេចដើម្បីការបំភន់នៅក្នុងការឡើងសោយរាជ្យនឹងតែតាមកប៉ិតនឹងគឺមិនមែនស្ដេចសីហនុខ្សែសែនរោត្តមត្រូវឡើងទេគឺជាប្រមុខខ្មែរទាំងអស់រៀមច្បងជាផ្សេងរៀមច្បងដែលបានដឹងចម្បូតបាទនិយាយចំគឺត្រូវឡើងខ្សែស៊ីសវត្តទេព្រះ ទ្រង់នរោត្តមស៊ីសុវត្ថិស៊ីសុវត្ថិស្អីខ្ញុំភ្លេចទៅហ្នឹងបាទអញ្ចឹងយើងឃើញថាអាកិច្ចការតាំងពីនឹងមរហូតដល់បច្ចុប្បន្ននេះអត់ទាន់មានណាធ្វើទេយើងជាដំណក្រសាលខ្មែរជួយខ្មែរយើងមានអង្គការចាត់តាំងមហាអំណាចពិតប្រាកដដែលឲ្យយើងរៀបចំក្រុមគណៈមេធាវីទាំងអស់នេះដើម្បីសាវជ្រាវ នៅរាល់ឯកសារទាំងអស់ពាក់ព័ន្ធនៅក្នុងសតិសញ្ញាមិនត្រឹមតែសតិសញ្ញាថ្ងៃ 3-3 ខ្ញុំបានចែកជា 3ក្នុង 8ប្រទេសទី 1គឺយើងបានទុកនៅក្នុងក្រុមមេធាវីទាំងអស់នេះមួយក្រុមទី 1សម្រាប់រៀបចំដាក់បណ្ដឹងទី 2ក្រុមទី 2រៀបចំសោជាឯកសារទាំងអស់នៅទូទាំងអន្តរជាតិដែលពាក់ព័ន្ធនៅក្នុងរឿងខ្មែរអ្វីដែលចិននឹងយួននៅយកទឹកដីខ្មែរយើងខុសច្បាប់អ្វីដែលខ្មែរយើងកាត់អង្គហេតុ ដែលកើតឡើងបានដើមហេតុកើតឡើងក្នុងប្រទេសខ្មែរយើងហើយទី3នេះក្រុមទី3យើងរៀបចំក្រុមសម្រាប់សម្រួលភាសាអង់គ្លេសហៅពួក lobbyist expert ទាំងអស់គឺគុំសម្រាប់ទៅទាំងអស់នៅក្រុមជាមួយតឡាការហើយនឹងមហាអំណាចទាំងអស់លក្ខណៈលក្ខមុនយើងដាក់បណ្ដឹងអញ្ចឹងយើងយករយន្តការបាទរបៀបបើពាក្យយន្តការបានហើយរបៀបដែលយើងត្រូវធ្វើដូច្នេះគឺយើងយកយន្តការ ឬក៏របៀបដែលយើងត្រូវការផ្លាស់ប្ដូររបបនេះយើងយកសតិសញ្ញានឹងហើយទៅជានីតិវិធីតាមកតិយុត្តរបស់ផ្លូវច្បាប់ពេលដែលយើងដាក់បណ្ដឹងយើងដឹងជាឈ្នះបន្ទាប់ពីការដែលឈ្នះនៅក្នុងការបណ្ដឹងរវាងប្រទេសចិននិងរដ្ឋាភិបាលបច្ចុប្បន្នស្របថ្ងៃនេះបន្ទាប់ពីការដែលយើងឈ្នះយើងបាននៅក្នុងសាលក្រមឈ្នះកន្លែងហ្នឹងបានយើងប្រើប្រាស់ នៅក្នុងកិច្ចការផ្លាស់ប្តូរក្នុងរបបទាំងមូលទៅតាមនីតិវិធីតាមកតិយុត្តរបស់ច្បាប់ទាំងមូលយើងអត់ធ្វើដូចគេអត់តបោះសន្លឹកឆ្នោតលទ្ធិជាតិទៅតែធ្លាក់ចុះណានៅក្នុងប្រទេសខ្មែរលក្ខណៈយើងអត់ធ្វើទេដោយសារបើចង់តបោះសន្លឹកឆ្នោតដោយគណៈបកអួតតែប្រឆាំងប្រណាំងប្រឆាំងដើម្បីទប់ជើងគ្រេគេបន្តទៀត 25-30ឆ្នាំហ្នឹងมันអាចទៅរួចទេព្រោះប្រទេសខ្មែរសព្វថ្ងៃវាមិនមែនគណៈបកប្រជាជនណា ដែលអ្នកខ្លាំងទេអ្នកដែលខ្លាំងគឺអ្នកនៅពីក្រោយគឺយួនហើយនឹងចិត្តនេះហើយជាអ្នកដែលរៀបចំការ master plan ទាំងអស់ដើម្បីរំលាយប្រទេសជាតិយើងអញ្ចឹងយើងត្រូវដឹងនៅអង្គហេតុនេះយើងត្រូវដឹងក្នុងសាវដានេះត្រូវដោះស្រាយក្នុងបញ្ហាហ្នឹងអញ្ចឹងដើម្បីដោះស្រាយបញ្ហាបានយើងត្រូវបណ្ដឹងបណ្ដឹងមិនមែនទៅបណ្ដឹងប្រទេសមួយអត់មានអំណាចបណ្ដឹងនៅប្រទេសអន្តរជាតិច្បាប់ក្នុងតឡាការអន្តរជាតិ ហើយមិនមែនគាត់ម្នាក់ៗដើម្បីទៅបណ្ដឹងនៅក្នុងតឡាការនៃយុត្តិធម៌ណា
ក៏ហៅថ្លាការនៅក្នុងទីក្រុងឡាអេនេះគឺយើងប៉ណ្ដឹងនៅក្នុងប្រទេសមហាអំណាចទាំងអស់បាទការប៉ណ្ដឹងនេះឯកសារមិនមែនត្រឹមតែប៉ុណ្្នឹងទេបាននៃយើងប្រមូលផ្ដុំឯកសារបន្ទប់ពីអនុមតិ 1 ដែលសហរដ្ឋអាមេរិកគេបានជួយរដ្ឋសភាគេបានជួយព្រឹទ្ធសភាគេបានជួយអនុម័តច្បាប់អ្វីមួយដែលរដ្ឋាភិបាលខ្មែរយើងធ្វើខុសឆ្គង ហើយនឹងសហភាពអឺរ៉ុបក៏គេបានជួយហើយទន្ទឹមនឹងក៏សភាអន្តរជាតិគេបានជួយអូស្ត្រាលីក៏បានជួយនៅប្រទេសដទៃឡាក់ឡាក់អញ្ចឹងខ្មែរយើងទាំងអស់នឹងមិនថាតែរដ្ឋាភិបាលរដ្ឋាភិបាលមិនថាតែពួកគណៈបកប្រឆាំងមិនដែលបានយកកណៃនឹងទេពេលមានបញ្ហាទៅពឹងពាក់គេសុំទានគេដល់ពេលគេជួយយើងហើយបោកកុហកគេ ប្រមូលផ្ដុំបកខកគេដើម្បីផលប្រយោជន៍ខ្លួនអញ្ចឹងពេលវេលានេះដល់គណៈបកប្រជាជនដឹងខ្លួនតែខ្លួនឯងនេះវាដើរខុសអសមត្ថភាពហើយដឹងខ្លួនខ្លួនឯងមិនមែនគុណតែជិះផង់ជិះផុកទេឥឡូវជិះសំងដើម្បីរំដោះខ្លួនចេញពីយន្តអញ្ចឹងបានគណៈបកប្រជាជនដើម្បីរកដៃគូខ្លាំង ដៃគូដើម្បីដោះស្រាយបញ្ហានឹងបានទោះឡាដៃគូវាខ្លាំងជាទីបំផុតត្រូវមានអង្គការចិត្តតាំងបងអាយពីក្រោយខ្នងព្រោះការដែលដល់ដោះស្រាយបញ្ហាជាតិនេះយើងត្រូវតែបន្លាស់ប្ដូរទៅរបបសាធារណៈបានគណៈប្រជាជននឹងដកខ្លួនរួចព្រោះគណៈប្រជាជនសារខ្ញុំនិយាយនេះខ្ញុំចង់សារទៅឲ្យណាលោកតាហេងសំរិន ហើយនឹងនយោបាយរំដីណាអសមត្ថភាពហ៊ុនសែននេះហើយទន្ទឹមនឹងក្រុមនៅក្នុងគណៈកម្មការជាន់ខ្ពស់របស់ប្រជាជនឲ្យភាកខ្លួនឡើងព្រោះទឹកដីរបស់ខ្មែរយើងមិនមែនទឹកដីតែម្នាក់ឯងទេអញ្ចឹងគណៈបកប្រឆាំងដែលជាដៃគូលេងល្បែងជាមួយគណៈបកប្រជាជន 23-35%ឆ្នាំអសមត្ថភាពខ្លួនឯងទេមិនទន់ទទួលខុសត្រូវ អ្វីដែលខ្ញុំថាអសមត្ថភាពប្រធានគណៈបកប្រឆាំងនិយាយចំសំរងស៊ីតំណងកុំបាក់លាក់ចំមិនដែលបានប្រមូលផ្ដុំច្បាប់ដែលអន្តរជាតិបាត់អនុម័តចូលធរមានបន្ទាប់បើយើងមានការអីទៅសុំគេជួយមិនដែលយកច្បាប់ដែលបានចូលធរមាននឹងយកមកប្រមូលផ្ដុំដើម្បីដាក់បណ្ដឹងក្នុងតុលាការទេច្បាប់នីតិវិធីរបស់ច្បាប់ បើយើងត្រូវដើម្បីហាមឃាត់សម័យបុគ្គលណាមួយទល់ច្បាប់តឡាការវិចិញ្ចសាលដេកានឹងសាលក្រម ច្បាស់លោះបើយើងចូលមកកាត់បើមិនចង់ឲ្យហ៊ុនសែនចូលក្នុងប្រទេសណាអាមេរិកបានមិនមែនគាត់ទៅធ្វើបាតកម្មដើម្បីបំផ្លាញពេលវេលារបស់ប្រជាពលរដ្ឋទេយើងដាក់បណ្ដឹងក្នុងនីតិវិធីរបស់ច្បាប់ដើម្បីចេញដេកាមក ហើយចេញសារក្រមព្រោះកុំអោយណាយចូលប៉ុណ្ណាអញ្ជើញជួនអក្រិតអានេះគណៈបព្វប្រឆាំងរែមានបានយកកំណត់នឹងទៅប៉ណ្ណឹងទេអញ្ចឹងបានយើងនេះអរំកោសាយើងប្រមូលផ្ដុំឯកសារទាំងអស់ព្រោះឯកសារនេះទល់សមត្ថភាពដែលមានសមត្ថភាពរបស់ក្រុមយើងហើយក្រុមបៃរូមីក្រោយនេះជាអំណាចគេរៀបចំឲ្យធ្វើក្នុងការផ្លាស់ប្ដូររបបនេះ យើងបានផ្លាស់ប្ដូរគេទៅតាមនីតិវិធីតាមកតិច្ចយុត្តរបស់ច្បាប់ដែលចេញពីសាលក្រមទាំងមូលបាទទន្ទឹមនឹងខ្ញុំចង់បន្ថែមទៅទៀតព្រោះសំណួរជ្រៅដែរបាទវាជ្រៅមើលទៅតិចព្រោះសំណួរជ្រៅអាងរៀមច្បងឃើញពន្លឺដួងព្រះអាទិត្យដួងព្រះច័ន្ទមុនបងអូនលេងមកស្រះហ្មងប៉ុន្តែខ្ញុំសុំស្នើថាខ្ញុំនិយាយខ្មែរខុសកុំឲ្យប្រកាន់ប៉ុណ្ណឹងទេបាទព្រោះខ្ញុំជាកូនអ្នកស្រែ បាទកូនអ្នកស្រែក៏ចេញពីឈាមអ្នកខ្មែរហើយលើកទៅដៃខ្មែរបាទនៃកូនអ្នកស្រែប៉ុន្តែខ្ញុំមានសេចក្តីមោះមុតក្លាហានជាទីប្រផុតដើម្បីរំដោះជាតិយើងដើ្បីបានគង់វង្សមុននឹងស្លាប់អញ្ចឹងខ្ញុំពំពេញទៅអារម្មណ៍ទៅនឹងសំណួរទៅវិញ ការរំដោះជាតិអត់មានគណៈបកណាដើម្បីទៅដេញពួកយួននឹងចិនបានទេ ក្រៅពីក្រុមជាតិខ្ញុំអត់អួតទេពីព្រោះខ្ញុំហ៊ាននិយាយត្រង់បើសំរងស៊ីនៅតែដើរបោកប្រាស់
đầm bay rê ăn kia mà pay real ha sập real mà rồi là mà quên là ban promo của đâu mà liên la mình ai cho đánh dùn chân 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 phật và anh đừng dễ trong tập đó bởi xong răng si thuê cát xong răng si thuê cát mà pay pram tram sam sạch ra thuê mình tuân cát là hốt chấp tìm miên cả nắp bắc là hốt một rồi ly để sắp thế này dừng nơi tận dốt chúng một khó mối nhưng tập sắp sai về trò thịt đầm bay của họ không ai xóm mà đang xì tàu hiến tàu tu sủa và tàu hiến tàu tu sủa tiếng sóng ta cút ạ xem mà bây giờ mày mấy tàu tiền tu sủa không có không ai phải đòi thịt chẳng nhớ ngày năm đầu xa nè cá plap đô rồi bò rồi bò dương tàu xa tiền nè đòi dương ban phải đăng chia tài hải bờ đăng chia tài hải ở yun chân chánh đó bư chân ti cái nặng bạn phải chia chuẩn bởi duyên chân đọ chân đôi ta hai bởi nẹt nơi ta rưng ta tưng dương sầm rạch nè pra nơi con ông nè hai ta pra quân cái đầu bởi dương hiên sầm rạch đầm bay cà pia bồ chấp bắp miên ta hai chân cà pla pro ra bóp ní chia dứt ta xa đại dương đã nè ảnh chân khi nhóm chưa chia ta riêm chú bóng pra hai chia bình linh nơi sầm nua đời chùm lai rồi bác nhóm thì chun bóng cứ vào miền khoa khát nhóm mình thay anh tòi tiệt và hãy tận tâm nâng khi nhóm chưa chia tập chia bộ đoạn khám ai từ tiếng ăn rã chết lực ní cô tập chia luôn lang hay và công ai nó tranh bó kê bà chăng tòi tiệt nè dưỡng ban luộc sở mòi luộc ổng kron cho ruộng chỉ mùi kế nó bọc cho nó chân năm pipon đà bay pipon đà buồn trong cõi nơi ta miên cái hà sạp ra mấy cái rầm lê bàn rầm lê luôn trong ngọt thịt quần tay rầm lê hay nơi ta đau có họ kê tu tiên ngọn rạ chịt à lấy cái bông đau có họ dô bật lưng cả nạp bạc xong cô chiên đang thế bộ cả nạp bạc bất ẩn miên thế chân sau mày khmai ta ngọt cũng tranh bỏ to thịt dưỡng chun chìa cả hào ta chun chìa bật tích đầm bay vào đó mà đây là khmai dưỡng ta ngọt bẩn nơi tầng nhẹ na đầy nâu ngập ngul cặp mộc này dùng những cái đường chia đường bao kia để bao dương sinh vào khmai dương chưa prap bà dương prap khmai dương trăng còn ai khmai dương tranh bao to là tiệt bà nẹt nơi ta miên mà hết chật ta đầm bay phần to tranh bao cái tiệt anh đứng dương luôn thay em tử quần chấm bùa dương dương ở miên ca chư cha lâu không nẹt na thế dương ở đây miên là quay mũi chuẩn nan nên tia nẹt na thế bao dương miên cô can vô ba dương chỉ ba lo dương miên cả nắp bạc dương miên là năm công sa dương miên ông ca hà ray về thóc miên ông ca chặt tăng nè miên cô can vô ba chỉ ba lo miên tinh tao vô ba chỉ ba lo miên phan can vô ba chỉ ba lo miên cô can vô ba dương bậc ông ca hai kia thế ba cùng ơi hôm mai tổng ơi dương này cả nắp bạc khác khác ca phun chỉ lòng ba chân nhom xôm mà chơi bong bản năng sinh